Hello សួស្តីទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងមកនិយាយអំពីប្រវត្តិរបស់ខុងមីងវិញម្ដងហើយស្វែងយល់អំពីប្រវត្តិរបស់គាត់ថាវានឹងទៅជាយ៉ាងណាចូលទៅដល់ក្នុងវីដេអូនេះខ្ញុំចង់ប្រាប់គ្នាយើងថាប្រវត្តិរបស់គាត់គឺខ្ញុំបានយកចេញពីហ្គេមផ្ទាល់តែម្ដងដូច្នេះខ្ញុំគឺបានបកប្រែវារួចយកមកសម្រាប់ចែកជូនអ្នកទាំងអស់គ្នាស្ដាប់ឥឡូវក៏មកខាត់ពេលយូរយើងចូលទៅកាន់ខ្លឹមសារនៃវីដេអូតែម្ដងគង់មីងគឺជាកូនសិស្សដែលពូកែបំផុតនៅក្នុងប្រវត្តិសាស្ត្របណ្ឌិតសភាជើសៀដែលមានភាពវៃឆ្លាតនិងមានទេពកោសល្យដ៏អស្ចារ្យតាំងពីកុមារដែលត្រូវបានមនុស្សជំនាញខ្លួនទទួលស្គាល់ថាជាអ្នកស្នងតំណែងរបស់អូជីផ្ទាល់គង់មីងជាប់ចំណាត់ថ្នាក់លេខ1ខាងផ្នែកប្រឡងទាំងអស់មិនថាមន្តអាគមជន្ទការប្រាជ្ញាឬសិល្បៈសង្គ្រាមនោះទេទោះជាយ៉ាងណាគង់មីងក៏មិនខ្វល់ពីការកោតសរនិងការសរសើរទាំងនោះដែរតែបែរជាផ្ដោតលើការខិតខំរបស់គាត់ទៅលើការសិក្សាចំណេះដឹងបុរាណទៅវិញការស្រាវជ្រាវរបស់គាត់បានរកឃើញថាប្រភពកំណើតនៃការបំផ្លិចបំផ្លាញនិងការកាត់ឡើងនៃព្រីមេរ៉ាគឺសុទ្ធតែមានទំនាក់ទំនងយ៉ាងជិតស្និទ្ធទៅនឹងអ្វីមួយដែលធ្លាប់មានពីមុននៃប្រភពចំណេះដឹងហើយជនដែលបានបង្កើតរាជធម៌និងបានកសាង Wonder ក៏បានធ្វើទំនាក់ទំនងជាមួយនឹងប្រភពនៃចំណេះដឹងផងដែរប៉ុន្តែបន្ទាប់ពីពួកគេបានបាត់បង់ពីឆាកប្រវត្តិសាស្ត្រមនុស្សជាតិគ្មាននរណាម្នាក់តាក់ទងជាមួយនឹងវាទៀតនោះទេកាលពីនៅកុមារភាពរបស់គង់មីងគាត់បានធ្វើដំណើរគ្រប់ទិសទីនៃទ្វីបដើម្បីស្វែងរកប្រភពនៃចំណេះដឹងគាត់បានទៅទស្សនាប្រាសាទបុរាណក្រោមជាសៀដើម្បីចម្លងអត្ថបទបុរាណហើយមុននឹងចេញមកគាត់បានដាក់ខ្សែការពារវេទមន្តដើម្បីបិទប្រាសាទពីចោរណាមួយគាត់បានកាន់កាប់អាចកំបាំងធំបំផុតរបស់ឆាងអានហើយបានធ្វើដំណើរទៅកាន់នគរបុរាណដែលបានបាត់ខ្លួននៅឯកណ្ដាលវាលខ្សាច់គាត់បានធ្វើដំណើរចេញពីប្រាសាទមួយដើម្បីទៅកាន់ប្រាសាទមួយទៀតដោយប្រមូលនូវចំណេះដឹងរបស់គាត់ពីគ្រប់ទិសទីពេលវេលានិងវាលលំហទីបំផុតគាត់បានសម្រេចចិត្តតាំងទីលំនៅនៅនគរស៊ូដើម្បីផ្ដោតលើការវិភាគព័ត៌មានទាំងអស់ដែលគាត់បានប្រមូលបានទោះជាយ៉ាងនេះក្តីចំណេះដឹងរបស់គាត់តែតែទាក់ទាញចំណាប់អារម្មណ៍ពីតួអង្គមិនល្អមួយចំនួនដែលគេធ្លាប់និយាយថាស៊ីឡុងជាមួយនឹងលំបីនារបស់គាត់បានទៅលេងផ្ទះរបស់កុងមីងដែលមានបំណងក្នុងការលួចការប្រមូលរបស់កុងមីងផងដែរទោះបីជាមានរឿងនេះកើតឡើងក៏ដោយស៊ីឡុងមិនដែលត្រូវបានគេចាប់បានម្ដងទៀតនោះទេនៅក្នុងចំណោមភ្ញៀវទាំងអស់របស់កុងមីងគឺមានតែលាវប៉ៃទេដែលជាសមាជិកនៃខ្សែរាជវង្សប៉ុណ្ណោះដែលត្រូវបានអនុញ្ញាតរីករាយជាមួយនឹងតែមួយពែងរបស់កុងមីងក្នុងការសន្ទនារបស់លាវប៉ៃជាមួយនឹងកុងមីងដែលលាវប៉ៃបានស្នើសុំជំនួយពីកុងមីងក្នុងការគ្រប់គ្រងនគរប៉ុន្តែកុងមីងបានបដិសេធក្នុងក្រសែភ្នែករបស់គាត់កង្វល់នយោបាយមិនសូវសំខាន់ជាងការស្វែងយល់ពីអាថ៌កំបាំងនៃប្រភពចំណេះដឹងនោះទេដែលចំណេះដឹងដែលបានបន្សល់ទុកពីមហាជនប្រៀបដូចជាដើមមុខពីរដែលមិនយូរមិនឆាប់វានឹងត្រូវបានគេយកមកប្រើសម្រាប់អំពើអាក្រក់តាមការស្រាវជ្រាវរបស់គាត់កុងមីងបានដឹងថាកម្លាំងងងឹតកំពុងតែធ្វើការរៀបចំនៃប្រភពចំណេះដឹងដើម្បីជាឥទ្ធិពលទៅដល់ប្រវត្តិសាស្ត្រទាំងមូលគាត់បានផ្ដោតលើបញ្ញាដ៏មានឥទ្ធិពលរបស់គាត់ទាំងអស់ដោយព្យាយាមលាតត្រដាងពីការពិតនៃការលាក់បាំងនៃមនុស្សជាតិដែលជាការពិតដែលធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលដំណឹងពីខ្ជូកូធូបានបញ្ជាក់អំពីការពេចខ្លាយរបស់កុងមីងស៊ូហ្វូបានលេចមុខឡើងត្រកូលឈាមដែលជាសត្វចម្លែកតែបានបង្កើតដោយស៊ូហ្វូត្រូវបានគេបណ្ដេញចេញប៉ុន្តែការខូចខាតដែលពួកគេបានបង្កអស់ជាច្រើនទសវត្សរ៍ទៅមុខទៀតព្រឹត្តិការណ៍នេះនាំមកនឹកឃើញអាចកំបាំងងងឹតដែលស៊ូហ្វូបានបន្សល់ទុកនៅក្នុងវាំងខ្វីនកាលពីច្រើនឆ្នាំមុនព្រឹត្តិការណ៍មួយទៀតដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់កុងមីងដែលធ្វើគាត់រំជួលចិត្តដែលគាត់បានដំណឹងថាមិត្តភ័ក្តិរបស់គាត់ត្រូវបានគេសម្លាប់រួមទាំងអ្នកបុរាណវិទូជាច្រើនក្នុងនោះក៏មានទាំងគ្រួសាររបស់គាត់ទាំងមូលផងដែរដើមហេតុដែលនាំឲ្យមានរឿងនេះកើតឡើងគឺដោយសារសត្វចិញ្ចឹមរបស់សាយយ៉ុងដែលបានងាកមកខំម្ចាស់របស់វាក៏ប៉ុន្តែកុងមីងក៏បានចាប់អារម្មណ៍ទៅលើរឿងមួយដែលឯកសាររបស់គាត់ដែលគាត់ខំស្រាវជ្រាវយ៉ាងលំបាកក៏ត្រូវបានបាត់ខ្លួនយ៉ាងចម្លែកកុងមីងបានដឹងថាព្យុះដ៏ធំមួយហៀបនឹងធ្លាក់មកលើទ្វីបដល់ពេលដែលគាត់នឹងត្រូវចាកចេញពីខ្ទមឯកោរបស់គាត់ដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើអាក្រក់ដែលកំពុងតែប្រើប្រាស់នឹងចំណេះដឹងដ៏ជ្រាលជ្រៅដើម្បីការពារពិភពលោកទាំងមូលនិងដើម្បីបង្ហាញអំពីការពិតនៃអាថ៌កំបាំងទីបំផុតដោយការយល់ព្រមតាមសំណើរបស់លាវប៉ៃកុងមីងបានបម្រើទៅលើការប្រយុទ្ធយោធាដ៏សំខាន់របស់នគរស៊ូជាមួយនឹងកលល្បិចដ៏ប៉ិនប្រសប់របស់គាត់កុងមីងអាចគ្រប់គ្រងលទ្ធផលនិងសមរភូមិទោះបីជាវាមានចម្ងាយរាប់ពាន់ម៉ាយក៏ដោយដើម្បីប្រឈមមុខជាមួយនឹងសង្គ្រាមដែលជិតមកដល់ជាមួយនឹងឆាវឆាវដែលជាម្ចាស់មហិច្ឆតានៃវ័យកុងមីងបានសម្រេចចិត្តប្រើប្រាស់នូវវត្ថុបុរាណដែលគាត់បានដាក់អាវុធប្រឡាយលោកដែលលាក់នៅក្នុង Red Cliff ដែលវត្ថុនោះគឺជា The Swine Altar ហើយដែលបានស្រាវជ្រាវពីវិធីសាស្ត្រសម្រាប់បោះគ្រាប់បែកនៃវិញ្ញាណពិភពលោកបានក្លាយទៅជា Game Go ដ៏ធំមួយសម្រាប់គាត់ហើយគាត់បានស្គាល់អំពីចលនាទាំងអស់ដោយចិត្ត
មកដល់ពេលនេះហើយវីដេអូរបស់យើងគឺបានមកដល់ទីបញ្ចប់នៃប្រវត្តិរបស់កុងមីងតែប្រវត្តិរបស់គាត់គឺខ្ញុំមិនដកស្រង់ចេញពីហ្គេមផ្ទាល់តែម្ដងបើសិនជាមានចំណុចខ្វះខាតណាមួយគ្នាយើងសូមគំប្រកាន់អីចឹងហើយសារ៉ាហេរ៉ូដែលខ្ញុំនឹងធ្វើបន្តទៀតគឺតាក់ទងជាមួយនឹងហេរ៉ូស៊ីឡុងវិញម្ដងបញ្ជាក់គឺស៊ីឡុងនៅក្នុង Honor of King ចឹងអ្នកគ្នាជួបគ្នានៅវីដេអូក្រោយទៀត